សាត់នៅយុគទេសវត្តឆ្នាំ2050អាខេតនឹងសូមគោរពទូជើងឯកឧត្តមមហាភិបាលស្រុកអូរដៅថ្មីបាទតាមប្រកលត្រាជួនឯកឧត្តមអភិបាលខេត្តនឹងសូមគោរពទូជើងឯកឧត្តមមហាភិបាលស្រុកអូរដៅថ្មីបាទបៃខេត្តលោកប្រធានមន្ត្រីអង្គភាពជុំវិញខេត្តលោកមន្ត្រីរាជការ4ពិធីប្រកលអនុក្រឹត្យលោកត្រារដ្ឋបាលស្រុកហើយតាមរបស់ថ្មីមានសុខភាពនិងបានខានថានឹងយុទ្ធនាការផ្សេងមួយទៀតបានខានទៀតគឺកម្ពុជាស្ថានភាពទៅបានដើម្បីបង្កប់ឲ្យប្រជារដ្ឋខាងប្រកបដោយគ្រប់រំដាល់ពីមពីក្រុមប្រសាខេត្តទីគោរពដល់ពុកពួកតនៅសាងសង់រួចស្ថាបនានៅខេត្តកូឡាដោះស្រាយរួមចំការកស៊ូអានម៉ាឌីគ្រប់អភិបាលខេត្តនឹងសូមគោរពទូជើងឯកឧត្តមអភិបាលស្រុកអូរដៅថ្មីបាទទីអបារោគនៃគណៈកម្មការខេត្តរួមម្ដងនៃកងកម្លាំងប្រដាប់អាវុធ3ដើម្បីជិតដំណើរការនៃកម្មវិធីនេះសុខសាន្តណាស់និងសុវត្ថិភាពសង្គមរាជរដ្ឋាភិបាលរួមបន្តគូសការអនុវត្តណាស់សុខភាពរបស់ទៀតបានៀបចំបើកកថាសាងសង់មន្តគណៈសម្ព័ន្ធផ្លូវថ្នល់ប្រព័ន្ធទ្រឹស័កបានចំនួន80ក្បាលគុំទាំង7ដើម្បីចូលរួមចំណែកលើកកម្ពស់ជីវភាពនាំអង្គរចេញក្នុងនិងក្រៅប្រទេសនិងមានទីប្រជុំ575ករណីនិងសេវាសន្តិសេចំនួន108នាក់និងប្រមាណជា700ដុល្លារលោកគីមិនទុកពេញមកចឹងគាត់បានអនុញ្ញាតនៅក្នុងឈ្មោះខ្ញុំក្នុងប្រការមួយខាងលើដោយទទួលបន្ទុកអនុវត្តតាមផ្លិតនេះតាមភារកិច្ចខែសាធិ2024នេះរដ្ឋបាលស្រុកបានសំខាន់មួយចំនួនទៀតយ៉ាងណាមិញថាអាចដូរតាំងនេះបាត់ហើយអត់ខុសពីអសនតៃ7ទេមានបុគ្គលិកសិក្សាចំនួនអាចបើកដៃមកជាតាមកម្មវិធីបានឃើញក្នុងចំទេឯងចូលឯងដែរយើងបានគូបានអនុវត្តអស់នៅទៅព្រះពុទ្ធ230ស្ដាប់ប្រឡាយចិត្តបំរើកសិករដីមកជាតិកម្ពុជាបានឃើញអានឹងអត់ទេអានឹងអត់ទេអានឹងអាបារោងទទួលបន្ទុកថែមដែលគេចៃអស់ហើយណាទោះខុសទៅចំពោះមុខអាបាស្រុកហើយបើអាបាទៅជាតិសាធារណៈផ្លូវជាតិ16ជាមានជុំទីទៅបើគេជិះជុំទីទៅកិច្ចការទូអីតាទូអីប៉ុណ្ណាដល់លក្ខ3មីលីបាទសូមអរគុណបាទ